លោកស្រីប្រធានស្ដីនៃប្រទេសកូរ៉េខាងត្បូងបានអញ្ជើញទៅដល់ប្រទេសរុស្ស៊ីហើយដើម្បីចូលរួមកិច្ចប្រជុំ G20 នៅទីនោះលោកស្រីប្រធានស្ដីរបស់កូរ៉េខាងត្បូងបាគុនហេបានអញ្ជើញទៅដល់ទីក្រុង Saint Petersburg របស់ប្រទេសរុស្ស៊ីកាលពីថ្ងៃពុធម្សិលមិញដើម្បីចូលរួមនៅក្នុងសម័យប្រជុំ G20 ក្រុមមេដឹកនាំពិភពលោកកំពុងជួបប្រជុំគ្នាសម្រាប់កិច្ចប្រជុំកំពូល G20ដែលធ្វើឡើងនៅក្នុងវិមាននៅខាងក្រៅភាគខាងជើងនៃទីក្រុងរុស្ស៊ីនៅថ្ងៃប្រហស្សនេះបញ្ហាសេដ្ឋកិច្ចពិភពលោកនិងដំណើរការដោះស្រាយវិបត្តិនៅសេរីក៏ត្រូវគេរំពឹងទុកដែរថានឹងត្រូវលើកយកមកធ្វើជារបៀបវារៈកម្ពូលនៅក្នុងអំឡុងពេលកិច្ចពិភាក្សានៅក្នុងកិច្ចប្រជុំ G20 នេះផងដែរចំណែកឯលោកស្រីប្រធានសភានៃប្រទេសកូរ៉េខាងត្បូងមានបំណងចូលរួមនៅក្នុងសម័យប្រជុំគឺដើម្បីពិភាក្សាពីការវិនិយោគទុននៅក្នុងទីក្រុងសេអ៊ូលរបស់លោកស្រីរួមទាំងពិភាក្សាពីចំណាត់ការកងទ័ពរបស់សហរដ្ឋអាមេរិកដែលមានបំណងប្រឆាំងទៅនឹងប្រទេសសេរីគួររំលឹកផងដែរថាបំណងរបស់អាមេរិកដែលចង់ប្រើកម្លាំងទ័ពប្រឆាំងនឹងប្រទេសសេរីកំពុងតែកានកម្ដៅក្តៅឡើងក្តៅឡើងបន្ទាប់ពីលោកជុនប៊ូណឺតំណាងរាស្ត្រសាធារណរដ្ឋរបស់អាមេរិកនិងដំណាក់សភាបានយល់ព្រមនឹងគ្រប់គ្រងដល់លោកបារ៉ាអូបាម៉ាចំពោះចំណាត់ការកងទ័ពនៅក្នុងប្រទេសសេរីនោះ